ណាខ្ញុំដឹង អរិយៈនេះគឺថាដេកស៊ីដេកស៊ីវិលល្ងាចតែម្ដងបងប្អូនអរគ្នាហើយថ្ងៃនេះគឺថាបងអេដមីនបញ្ជាឲ្យធ្វើពលកម្មអញ្ចឹងណាបងប្អូនអរគ្នាពលកម្មនៅក្រោយផ្ទះហ្នឹងបងប្អូនអរគ្នាមានតាណាឆ្ងាយទេចានិយាយថាសតតែស្មៅតែម្ដងហើយប្លែប្លុករបស់យើងនៅក្រោយផ្ទះហ្នឹងគឺថាមិនខ្វះទេបងប្អូនអើយជាត្រាប់ហើយម្ទេសអីអីហ្នឹងហើយក្រុមពួកខ្ញុំគឺថាដឹងស្រាប់វិចិត្រហូបម្ទេសហូបអីខ្លាំងមែនទែន ហើយស្ដុកនឹងអ៊ុញជ្រះឲ្យស្អាតឲ្យពូនគល់ផងនេះនេះខាងនេះមកកាយជ្រះអស់ជ្រះមកអូយមើលស្មៅដោះក្នុងស៊ុបទ្របអត់ដែលមកជ្រះមកអីទេបានតែពីស៊ីមួយថ្ងៃមួយថ្ងៃនោះជ្រះទៅដល់ពូនគល់អស់ណាដើមឈើណាផ្លែធំធំកុំប៉ះខ្ទើយប៉ះផ្លែអត់ផ្លែទេកុំប៉ះ វិថាចែកតឡងវិញចាំទៅពជាគេហ្មងបងប្អូនអាចមើលបាននិយាយថាឈរពជាគេយកហ្មងបងប្អូនអរគ្នានេះម្នាក់ម្នាក់គេថាខំធ្វើឯសារចែកតឡងពជាខ្លាំងពេកចឹងទៅបងប្អូនអរគ្នាហើយខ្ញុំមុនដំបូងហ្នឹងមិនបានធ្វើអីគេទេបងប្អូនអើយចាគ្រាន់តែថាដើរដើរមើលគេទីទួយទីទួយចឹងណាបងប្អូនអរគ្នាចាឥឡូវនេះមកមើលបងបងបញ្ចេញសាច់ដុំបញ្ចេញអីណាណីទេបងប្អូនអើយធ្វើដូចខ្លួនឯងនឹងគេថាបរោះសាច់ភេកពេញណាពេញណីចឹងហើយសលៀកគេថាដូចគ្នានឹងបងប្អូនអរគ្នាសុទ្ធតែថាបញ្ចេញសាច់ដុំបញ្ចេញអីចឹងទៅហើយម្នាក់ម្នាក់នេះគេថាយើងជម្រះស្មៅជម្រះអីនៅក្រោមដើមត្រប់ចឹងណាដោយសារត្រប់ហ្នឹងយើងហូបប្រចាំថ្ងៃបងប្អូនអរគ្នាមានត្រាំពីត្រប់ក្តោគោត្រប់ស្រួយត្រប់អីអូមិនចេះខ្វះទេបងប្អូនអើយបើថាម្ទេសវិញគឺថាត្រូវធ្វើមិនដាំឲ្យច្រើនដើមហ្មងបងប្អូនអរគ្នាដោយសារអីពួកខ្ញុំគឺថាជួយចិត្តហូបណាស់អាម្ទេសអាអីហ្នឹងកំបាក់ទិញគេឥឡូវនេះមកមើលកូនខ្ញុំទាំងពីរនាក់បងប្អូនអើយនិយាយថាវាលេងវាអប់ជើងអប់ដៃប៉ុណ្ណឹងបងប្អូនអរគ្នាចាវាតងទៅតៃពេញណាពេញណីចឹងណាបងប្អូនអរគ្នាក៏លេងមកមើលប្រុសស្អាតនៅក្នុងវិញគឺថាក៏ធ្វើការអឺកាត់ថ្នងកាត់អីទៅលាក់ទឹកចូលចឹងណាបងប្អូនអរគ្នាដោយសារតែវាបាក់បងប្អូនអរគ្នាដឹងបាក់ដឹងកាប់ច្រឡំបាក់បងប្អូនអរគ្នាបងអ៊ីមានគាត់កាប់ចោលចង់ទុកទេចានៅគិនគិនផ្ទះហ្នឹងយើងកាប់ចោលអស់ទៅដើម្បីវាលស្លាស់ភ្នែកស្លាស់អីចឹងទៅបងប្អូនដោយសារតែមេឃភ្លៀងប្រហែលថ្ងៃហ្នឹងគាត់ថាមានទឹកដក់មានអីនៅតាមក្រោយផ្ទះចឹងទៅបងប្អូនលេខមកដើមត្រាប់របស់យើងនេះវិញគេថាផ្លែពេញណាពេញណីហ្នឹងឯងអាខ្លះក៏ទៅចេញផ្លែអាខ្លះក៏ទៅចេញផ្កាចឹងទៅបងប្អូនអរគ្នាមានតាំងពីទឹកសក់មានតាំងពីអីអូនិយាយទៅក្តីសុកណាបងប្អូនហើយនៅតាមស្រុកស្រែគេថាក្តីសុកម្យ៉ាងចឹងទៅពេលនៅទៅពេលដែលបាននៅជុំគ្នាអញ្ចឹងដាំបន្លែដាំអីហូបអញ្ចឹងគេថាក្តីសុខខ្លាំងមែនទែនតែម្ដងបាច់សុំអីច្រើនបងប្អូនអើយសុំតែប៉ុណ្្នឹងក៏បានដែរនេះមានតាំងពីទឹកសក់មានតាំងពីអីហើយទឹកសក់ហ្នឹងវាមិនទាន់ផ្លែអីណាណាបងប្អូនផ្លែទីទួយទីទួយទេឥឡូវនេះខ្ញុំដាក់កាមេរ៉ាឲ្យឃើញទាំងអស់គ្នាមកបងប្អូនអរគ្នានេះនិយាយទៅពលកម្មគឺថាមកពលកម្មទាំងប្រុសទាំងស្រីមកបងប្អូនអរគ្នានេះខ្លះពលក៏គាត់យើងជម្រាបស្មៅហើយយើងពូនដើមពូនអីវាបងប្អូនអរគ្នានេះប្រុសស្អាតរបស់យើងចាអូសិតតែប្រុសស្អាតហ្មងក្រុមប្រជានេះថ្មីនេះបងប្អូនហើយចាហើយម្រះព្រៅម្រះអីហ្នឹងយើងត្រូវបំបែកដាំសំខាន់គឺថាមានពោតមានអីទៀតណាបងប្អូនអរគ្នាហើយពោតហ្នឹងអត់ទាន់ចេញផ្កាទេបងប្អូនទៅតែដាំហើយវាត្រឹមត្រឹមចកេះទេបងប្អូនចានិយាយទៅគ្រាន់ថាថតហ្នឹងបងតឡងស្រេកមកវ៉ាថាគ្រាន់តែថតបន្តិចហ្នឹងគេយក2000បងប្អូនហើយចានិយាយទៅបងតឡងគឺថាយូរទៅកម្រិះទៅមិនទេបងប្អូនហើយចាហើយរិសាពោតហ្នឹងគាត់ខំដាំគាត់ជាអ្នកដាំអញ្ចឹងណាបងប្អូននេះមានតាំងពីដលងមីដលងអីអញ្ចឹងទៅបងប្អូនហើយក៏លេខមើលពូសុកនេះគឺថាគាត់កំពុងតែកាត់ស្មៅកាត់អីអញ្ចឹងណាបងប្អូនអរគ្នានិយាយទៅអ្នកខ្លះក៏កាត់ស្មៅហើយអ្នកខ្លះក៏ជំរះអ្នកខ្លះក៏ពូនដីពូនអីអញ្ចឹងទៅចេញពីជាចេញទៅចេញពីជាបងអេមីនហើយគឺថាធ្វើគ្រប់បែបយ៉ាងទាំងអស់បងប្អូនអរគ្នាបើនិយាយពីថាលហុកនេះវិញចាទៅតែលេចក្បាលខ្ញុំទេតែផ្លែមកបាត់បងប្អូនហើយនិយាយថាលឿនខ្លាំងមែនទែនតែម្ដងណាចានេះមានតាំងពីម្ទេសផ្លែអីផ្លែអញ្ចឹងទៅបងប្អូនអរគ្នាហើយបងអេមីនគឺថាប្រើខ្ញុំមកដកអីគេបងប្អូនមកដកស្មៅដកអីតាមគុលក្រីបងប្អូនអរគ្នាចាមិនបាច់មើលទៅមុខខ្ញុំទេបងប្អូនហើយនិយាយថាកញើកញើតែម្ដងយូរយូរប្រើម្ដងសោះនឹងខ្ជិលដែរបងប្អូនអរគ្នាអូយបងប្អូនហើយឃើញតែក្នុងវីដេអូហ្នឹងខ្ញុំធ្វើលេងទេបងប្អូនក៏ប៉ុន្តែគ្មានខ្ជិលគ្មានអីទេឧស្សាហ៍ណាស់ខ្ញុំមកបងប្អូនគេប្រាប់អីគេថាធ្វើហ្នឹងយ៉ាសិតធ្វើអីប្រាប់អីធ្វើហ្នឹងបងប្អូនអរគ្នាចាអូយនិយាយមែនបងប្អូនអរគ្នាគាត់ថាធ្វើយូរយូរម្ដងចេះមានអីពលកម្មណាមួយមេកអត់ក្តៅអត់អីទេបងប្អូននេះខ្ញុំប្រាប់ឲ្យស្ដាថាសម្ដែងសម្ដែងធ្វើមុខស្លាក់ស្លឹងធ្វើកព្រិះកព្រុសបងប្អូនអរគ្នាចាស្ដាគេថាចាប់ដើមចូលតួសម្ដែងណាបងប្អូនអរគ្នានិយាយមែនពោពេញទៅដោយការសម្ដែងក្នុងជីវិតមួយនេះបងប្អូនហើយហើយក៏លេចមកមើលប្រុសសាន់វិញកំពុងតែដាំជំរះតរេនអញ្ចឹងដាំបាន4ដើមបងប្អូនអរគ្នារស់នៅសល់មួយដើមចារាប់បានរាប់ឲ្យហើយបងប្អូនអរគ្នាទីទៀតតរេនធំលេងរាប់ឲ្យញ៉ាំបងប្អូនអរគ្នាចាហើយក៏លេចមកមើលផ្លែឈើតំណាំដាំដុះរបស់យើងវិញអានេះមិនដឹងថាក្រូចអីទេបងប្អូនអរគ្នាបើបងប្អូនស្គាល់ជួយខមមិនប្រាប់ខ្ញុំនេះមួយផងនិយាយទៅផ្លែឡើងយូរណាស់យូរណាស់អត់ទាន់ឃើញទុំឃើញឃើញអីដឹងថាក្រូចអីហ្មងបងប្អូនអរគ្នានេះខ្ញុំឆ្ងល់មួយថ្ងៃមួយថ្ងៃអង្គុយតែច្បាច់វាហ្មងបងប្អូនមិនក៏វាមិនទុំចាបើមីតបែកវិញអត់ទាន់បានស្មើចកេះណាគឺថាផ្លែមកបាត់បងប្អូនហើយនេះខ្ញុំលួចបងឲ្យមានមួយទៅដោយសារតែកន្លែងហ្នឹងគឺខ្ញុំលួចទេបងប្អូនគាត់អត់បានឃើញទេបើថាឃើញថាខឹងខ្ញុំហ្មងបងប្អូនអរគ្នាដោយសារតែតបែកធម្មជាតិអញ្ចឹងងាយបានហូបបានអីទេបងប្អូនហើយណាមួយវាដើមទូចអីផ្លែទៀតអត់នឹកស្មានថាវាផ្លែសោះបងប្អូនហើយពេលដែលបានថាផ្លែមួយមួយអញ្ចឹងនិយាយថាអារម្មណ៍ខ្ញុំនេះគឺថារំភើបចិត្តខ្លាំងមែនទែនតែបែបបានបេះស៊ីខ្លួនឯងអីខ្លួនឯងអញ្ចឹងទៅបងប្អូនអរគ្នាចាបើថាបងឯងមានឃើញនៅថាបេះក្បាលបងប្អូនអរគ្នាអញ្ចឹងហ៊ានប្រាប់គាត់ទេមកហូបស្ងាត់ស្ងាត់អញ្ចឹងណាចាហើយខ្ញុំគឺថាគេធ្វើការបដើអីបដើខ្ញុំសុំមកជូតមុខជាមួយនឹងសាឡីជូតមុខអេសាមួយសិនបងប្អូនអរគ្នាដោយសារសាឡីជូតមុខអេសាវាមានតួនាទីសម្រាប់ពួកយើងបានល្អខ្លាំងមែនទែនក្អែធូលីដីដែលនៅលើមុខយើងបងប្អូនគ្នាគឺថាជូតមកជ្រាអស់ហ្មងថាវាជួយកាត់បន្ថយមុនកប់មុនខ្ទុះមុនធំមុនបុកមុខស្នាមជុំអាចរុយទៅសាច់ក្រហមអីអញ្ចឹងណាបងប្អូនអរគ្នាសម្រាប់បងប្អូនដែលមានបញ្ហាទាំងអស់ហ្នឹងអាចយកសាឡីអេសាទៅប្រើប្រាស់បានខាន់សាឡីអេសាហ្នឹងបងប្អូនអរគ្នាទុកទៅដោយទឹក collagen ដែលជួយចិញ្ចឹមស្បែកមុខរបស់យើងបានល្អខ្លាំងមែនទែនជួយពន្រំរំរំជំនួសកោសិកាចាស់និងបណ្ដុះកោសិកាថ្មីថ្មីពេលដែលជូតទៅធ្វើឲ្យមុខយើងតឹងភ្លឺលងបងប្អូនអើយសម្រាប់ស្តង់ដាវិញគឺថាមកពីប្រទេសជប៉ុន100%ហ្មងបងប្អូនដែលចង់បានអាចទាក់ទងទៅម្ចាស់ brand ដែលខ្ញុំមិនឈ្មោះកាន់លើនឹងបានណាបងប្អូន។